sur près de l'an prochain au centre de Mokus la vidéo menée. ចាំនៅវីដេអូមេរៀនថ្មីទៀតទាក់ទងទៅនឹងមេរៀនវេជ្ជបណ្ឌិតនិងមកលឬករណីដែលមេរៀនផ្នែកនេះខ្ញុំបានដកស្រង់ចេញពីសៀវភៅសិស្សនៅប្រព័ន្ធចិត្តសាស្ត្រចាសសៀវភៅភាសាខ្មែរណាអូនណាអូនថាទីប្រពៃដែរហើយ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 សៀវភៅភាសាខ
ឬក៏អូនចូលទៅក្នុង Google ឬក៏ចូលក្នុងបណ្ដាញសង្គមហើយវាពាក្យថាពេទ្យករខ្មែរសម្រាប់ជំនួសអាចមានដែរចាចាអញ្ចឹងទន្ទឹមមិនដែរដើម្បីកុំឲ្យខាត់ទៅយូរយើងនឹងទៅសិក្សាទាំងអស់គ្នាថាតើអ្វីទៅជានាមករឬករណីមចាដូច្នេះមុននឹងចូលដល់នាមករឬករណីមយើងត្រូវស្គាល់សិនថាដោយម្ដេចដែលហៅថានាមចាអញ្ចឹងដោយម្ដេចដែលហៅថានាមចាដោយម្ដេចហៅថានាមអូនអូនមករៀនហើយនាមគឺជាអីកូនចានាមគឺជាពាក្យសម្ដីសម្គាល់ឈ្មោះមនុស្សសត្វរុក្ខជាតិទីកន្លែងវត្ថុឬធម្មជាតិអ្វីមួយណាពាក្យសម្ដីសម្គាល់អីឈ្មោះមនុស្សឬក៏ឈ្មោះសត្វឬក៏ឈ្មោះរុក្ខជាតិឬក៏ឈ្មោះទីកន្លែងឬឈ្មោះវត្ថុឬក៏ឈ្មោះធម្មជាតិអ្វីមួយនោះគេហៅថានាមចាហើយតមកទៀតតានាមចែកចេញជាប្រមាណអ្វីខ្លះចាតានាមចែកចេញជាប្រមាណដែរអូនស្គាល់មើលមាននាមអីខ្លះដែរកូនដែលកូនបានរៀនកន្លងមកចាអញ្ចឹងនាមចែកចេញជាច្រើនដូចជាចាដូចជាខ្លះនាមសាធាឬក៏យើងថាសាធារណនាមចាអសាធារណនាមឬក៏ហៅថានាមអសាធាចាមាននាមអីទៀតនាមមកឬករណនាមនាមដែលយើងត្រូវរៀននៅថ្ងៃហ្នឹងហើយនាមការឬការកនាមចាទៀមនាមជីវចលមាននាមអាជីវចលនាមរូបីនិងនាមអរូបីអញ្ចឹងក្រុមសាដែលយើងដកស្រង់នេះគឺយើងដកស្រង់ពីសៀវភៅវិទ្យាករខ្មែរសម្រាប់ប្រជុំសិក្សាទំព័រទី67អូនអាចរកមើលក្នុងសៀវភៅនឹងបន្ថែមបានគេតាតងគេបកស្រាយតាតងទៅនឹងនាមអញ្ចឹងនាមយើងមាននាមសាធានាមអសាធានាមកនាមការនាមជីវចលនាមអាជីវចលនាមរូបីនិងអរូបីអញ្ចឹងយើងរាប់ទៅយើងបាន8អញ្ចឹងថ្ងៃនេះយើងនឹងស្វែងយល់ថាតើអ្វីទៅជានាមកឬករណនាមហ្នឹងហើយតើនាមកឬករណនាមហ្នឹងកើតឡើងពីអ្វីខ្លះចាអញ្ចឹងយើងស្វែងយល់បន្តបន្តគ្នាណាកូនណាអញ្ចឹងដូចម្ដេចដែរថានាមកឬករណនាមអញ្ចឹងមុននឹងយើងស្វែងយល់យើងសង្កេតមើលទៅខាងក្រោមសិនអញ្ចឹងឧទាហរណ៍ទី1សេចក្តីថ្លៃថ្នូរត្រូវទទួលបានការកោតសរសើរនិងសេចក្តីស្រឡាញ់រាប់អានផងដែរចាអញ្ចឹងនៅក្នុងរបស់នេះតើពីណាជានាមចាមានពាក្យណាខ្លះសេចក្តីថ្លៃថ្នូរការកោតសរសើរនិងពាក្យសេចក្តីស្រឡាញ់អញ្ចឹងពាក្យទាំងអស់នេះគឺជានាមចាការប្រព្រឹត្តល្អតែងទទួលបានផលល្អពីណាដែលជានាមគឺអីការប្រព្រឹត្តដូច្នេះតាមពីខាងលើយើងអាចនិយាយបានថាពាក្យសេចក្តីថ្លៃថ្នូរពាក្យការកោតសរសើរសេចក្តីស្រឡាញ់ការប្រព្រឹត្តគឺជានាមករឬករណីមចា៎ម្ដងទៀតពាក្យសេចក្តីថ្លៃថ្នូរការកោតសរសើរសេចក្តីស្រឡាញ់ការប្រព្រឹត្តគឺជានាមករឬករណីមដូច្នេះនាមករឬករណនាមគឺជានាមសម្រាប់សម្ដែងសភាពសកម្មភាពឬលក្ខណៈអ្វីមួយមិនថានាមករឬករណនាមនឹងគឺជានាមសម្រាប់សម្ដែងសភាពអ្វីមួយសកម្មភាពអ្វីមួយឬលក្ខណៈអ្វីមួយលក្ខណៈបែបណាមួយដោយយើងឃើញពាក្យ secretary know ការកោតសរសើរ secretary ស្រឡាញ់ការប្រព្រឹត្តសុទ្ធតែបង្ហាញពីសភាពឬក៏សកម្មភាពចាអញ្ចឹងគេហៅថាជានាមករអញ្ចឹងយើងទៅមើលបន្តតើនាមករឬករណនាមមានប្រភពមកពីអ្វីខ្លះនាមករឬករណនាមមានប្រភពមកពីអ្វីខ្លះចាអញ្ចឹងតាមសភាវចនាសភាវចកមជាភាសាខ្មែរថានាមករឬករណនាមមានប្រភពមកពីកិរិយាសព្ទឬគុណនាមចាកិរិយាសព្ទឬគុណនាមដូចជាប្រព្រឹត្តទៅជាអីការប្រព្រឹត្តថ្លៃថ្នូរទៅជាអីសេចក្តីថ្លៃថ្នូរថ្លៃថ្នូរគឺជាគុណនាមហើយសេចក្តីថ្លៃថ្នូរគឺជានាមនាមករចាអញ្ចឹងយើងស្វែងយល់បន្ថែម
ស្វែងយល់បន្ថែមពីកំណើតនាមករឬករណនាមដែលគ្រូបានដកស្រង់ចេញពីសៀវភៅវេជ្ជកោជាភាសាខ្មែរសម្រាប់បងប្អូនស្វែងយល់បន្ថែមចា៎ទី1នាមករឬករណនាមចេញមកពីឬការចេញមកពីកិរិយាសព្ទឧទាហរណ៍ពីអីធ្វើទៅជាទង់ធ្វើប្រព្រឹត្តទៅជាអីការប្រព្រឹត្តសង្កេតទៅអីការសង្កេតចូលទៅជាជុំជំនោកកទៅជាកំណត់រីឯកើនទៅជាកំកំណែនលើកទៅជាបើកអញ្ញាទៅជាអនុញ្ញាតឬការអនុញ្ញាតគុកគ្នាណាអនុញ្ញាតនេះអត់មានស្អីតែអញ្ញាតតែពីជំនាញនេះមានស្អីចូលទៅជាជំនោសង្កេតទៅជាអីការសង្កេតថែមការមកកត់ទៅជាកំណត់គោរពទៅអីការគោរពនឹកទៅជាអីលំនឹកអធិប្បាយទៅជាការអធិប្បាយនិយាយទៅជាលំនិយនៅវត្តទៅជាការអនុវត្តឬអនុវត្តដែលមានលោតន់តន់ឈិតងាកទៅជាលំនិយបញ្ញាទៅជាការបញ្ញាត់លះទៅជាលបាពិសោទៅជាការពិសោឬពិសោឃ្លាទៅជាគម្លាតសន្មតទៅជាការសន្មតបដូរទៅជាបដូរបដិវត្តទៅជាការបដិវត្តអាចទៅជាអំណាចអភិវឌ្ឍទៅជាការអភិវឌ្ឍឬអភិវឌ្ឍមានលោតន់ឈិតនោះតែពីជាបាទមានលោតន់គេទេតែពីគេយ៉ាសាប់អញ្ចឹងមានកតទាំងនេះគឺមានប្រភពមកពីកិរិយាសព្ទនេះទាំងអស់នេះគឺជាកិរិយាសព្ទហើយផ្សាយទៅជានាមកគឺដូចជាពាក្យធ្វើទៅជាទង់ធ្វើហ្នឹងអញ្ចឹងយើងទៅតទៀតនាមកឬករណនាមកជាពីគុណនាមដូចជាសក់ទៅជាអីសក់សក់វែងទៅជាប្រវែងក្រាស់ទៅជាកម្រាស់ក្រទៅជាកម្រកាចទៅជាកំណាចសក់ទៅជាសក់សក់ពោះទៅជាកម្ពស់ចម្រើនទៅជាសក្តិចម្រើនក្រទៅជាកម្រថៃធ្នូទៅជាសក្តិថៃធ្នូខ្លៅទៅជាកម្លៅសម្បូរទៅជាភាពសម្បូរខ្ទេចទៅជាកំតិចសម្បើមទៅជាភាពសម្បើមល្អទៅជាលំអទៀតទៅជាទំនៀបស្ដាងទៅជាសម្ដាងធំទៅជាទំធំខុសទៅជាកំហុសខ្ជិលទៅជាកំជិលតូចទៅជាទំនូចក្រៅទៅជាកំដៅអញ្ចឹងនាមនេះគឺជាគុណនាមហើយក្លាយទៅជានាមកទាំងអស់នេះចានេះគឺជាគុណនាមនេះគឺជានាមកអញ្ចឹងដូចជាសុកនេះថែមអីសេចក្ដីសុកបើក្រាស់ជាកំរាស់ទៅហើយបើចម្រើនទៅជាសេចក្ដីចម្រើនទៅថៃធ្នូទៅជាសេចក្ដីថៃធ្នូអញ្ចឹងគេថែមពាក្យសេចក្ដីពីមុខពេលខ្លះគេប្រើពាក្យសេចក្ដីពេលខ្លះគេប្រើពាក្យការឬក៏ពេលខ្លះទៀតគេប្រើពាក្យភាពចឹងយើងទៅបន្តទៀតចូលដល់តទៅទៅនឹងវឹកហាត់ចឹងវឹកហាត់គេមានវឹកហាត់ទី1 2 3ចឹងយើងស្វែងយល់ទាំងអស់គ្នាណា1គឺសុថាតើពាក្យណាខ្លះជានាមកឬករណនាមក្នុងចំណោមពាក្យទាំងអស់ខាងក្រោមនេះចឹងយើងត្រូវយល់នូវយមន័យរបស់នាមកតើនាមកជាអីចឹងនាមកគេបញ្ជាក់ឲ្យនាមកជានាមសម្ដែងសភាពដែលសភាពសកម្មភាពឬលក្ខណៈអវ័យអវ័យមួយនោះគឺជានាមនាមកចាអញ្ចឹងយើងមើលពាក្យនេះមានពាក្យខ្លះអ្នកចំការកាពិសោតកសិករអ្នកនិពន្ធស្គរព្យាយាមការគោរពអ្នករបាំស្គរឆៃធ្នូការសង្កេតស្គរស្រឡាញ់អញ្ចឹងក្នុងចំណោមពាក្យអស់នេះតើពាក្យណាខ្លះជានាមកតើពាក្យណាខ្លះដែលសម្ដែងសភាពឬក៏សកម្មភាពឬលក្ខណៈអវ័យមួយយើងមើលមានពាក្យណាខ្លះចឹងតើអូនកសិកម្មឆៃនេះទី2គេថាម៉េចចូលសង្កេតពីខាងក្រោមឲ្យទៅជានាមចូលសរសេរពីខាងក្រោមឲ្យទៅជានាមកឬករណនាមដូចជាអនុវត្តទៅជាអីចម្រើនទៅជាអីខុសប្រព្រឹត្តអធិប្បាយអនុញ្ញាតនឹកកើនពិសោធន៍រាប់អានចាអញ្ចឹងអនុញ្ញាតអនុវត្តទៅជាអីចម្រើនទៅជាអីចឹងទៅ3ចូលតែលបាស់ដែលប្រើនាមកឬករណនាមឲ្យបាន3លបាស់អញ្ចឹងអូនជ្រើសរើសពាក្យនាមកនោះយកមកតែងជាលបាស់ដូចជានៅក្នុង slide ដំបូងគេដាក់ថាម៉េចសេចក្តីថ្លៃថ្នូរត្រូវបានទទួលការកោតសរសើរនិងសេចក្តីស្រឡាញ់រាប់អានផងដែរអញ្ចឹងយើងអាចលើកពាក្យផ្សេងមកអញ្ចឹងសូមកូនទាំងអស់គ្នាគិតពិចារណាទាំងអស់គ្នាហើយសូមធ្វើចម្លើយនេះអញ្ចឹងអ្នកគ្រូទុកពេលកូន5នាទីដើម្បីធ្វើវាចា
សូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតណាកូនណា